សម្បត្តិណាស់មើលគុណមកសប្បាយជាមួយនឹង SmartVIP ទទួលបានការបញ្ចុះតម្លៃពិសេសនៅគ្រប់រោងភាពយន្តដែលជាដៃគូសហការរបស់ Smart តើក្រោយជាសមាជិក SmartVIP ឥឡូវនេះដែលគ្រាន់តែបញ្ចូលលុយទូរស័ព្ទចាប់ពី $5ក្នុងមួយខែហើយដល់លុយ SmartNas App ជាការស្រេចSmart ជីវិតរស់រវើក